สมชื่อเนื้อในเนียงจดไลค์หรือจด subscribe ดำใบตัวตู้บานปอดเบียนทำไมตอนหายกาหนึ่งเทศนาวิดีโอเซ็งเซ็งเตียดบานกรุเปเวเลียในใกล้ประเทศกรุงทั่วปาตกรรมประชาวัตเมียนจันในกัมพูชีจอมขวบมาเผยประมูลชั้นน้ำในใกล้ปลอมเปลียงซอนติเพียบติกรองปารีมาเผยใบตุลาองค์การคลอมเมอร์สันนูอันตราชีวยมันไรส์วัชทางกัมพูชีคลายจีระบบรัฐกายกับปะได้ซาตาดำสนัยบัตรได้กับขวดับปีรูปมันตรายองค์การสังคมซีเวลริกุลการจับกลุ่มสกามชนกันในปราบประชังปีเนี่ยในไอคาตบงขมมได้ซาแต่ขมิ้นในกาปิตลากาตลาการคมปูลกรุประกาศสาดิการเลือดสมนมเรื่องสนาสมปะในสัตว์การสืบอังเกตบันไทยระบบหัตถิตะเนี่ยยกปอดมีนาซีสไรปีรูปในที่ที่มาเผยประปีคาตุลาร่วมหนึ่งปอดมีนเซมเซมมูจำนวนเตียนบาจีมันต่อติดตินในขบันมูนาเรสสมจูนปอดมีนเตียงนี่ปุษดาบาลูนในเรื่องจิตติมตรายกันเนี่ยปะสังครูจีดในบันดาคาดมวยจำนวนรวมเตียงปัจจุบันขมายในขนมสก๊อตหนึ่งสหกุมขมายในใครประเทศพ้องกรุงจูบจมคณีทเวมหาปาตกรรมหายยัดประชังวัตมิญชนในกัมพูชีในทั้งที่มาเผยใบคายตุลาคือจอมขูบมาเผยผมบุญชั้นในกัจปรมเปลียงซอนเตพิบติกรองปารีทวายบาเมียนกรมโรงเรียบจำแบบนี้ก็ได้กลุ่นยรำไตรฮนไซน์ไอ้เนาะบานประเมียนจัดเวทีนาการหนึ่งจัดตกทากรมนากัดด้อยได้กรงหายหยัดในขนมเปิลปรบคู่มาเผยประบุญชั้นนำในกัจปรมเปลียงซันติเพียบติกรองปารีนี้คือเจ้ากรมบำเพ็ญศึกษาสกปรกประชีพประวัติตาสกรรมจนปะประชังหนึ่งสหกุมขมายหนึ่งทวีปตะการในขนมกูบำนองอับไว้หนึ่งเมียนทวีในกันไลนาคละและใส่ไข่สนองสมจูนศึกษาในการลมอัดจุ่มเป็นป้อดเมียนนี้สกามชนคณะปะสังกรูจีดหนึ่งสะกมขมายแตงขนงหนึ่งกลายประเทศดังทาปุเกตในแต่หายยัดมุกสถานตูดหนึ่งกองโซลจันประช่างวัตเมียนจันในกัมพูชีได้เหมือนคลาดเงยเงยการกลมเรื่มกลมให้ระบบเมดังนอมระบบกรองพนมเปิงเนสไรมูสหัวอนุประเทศคณะปะสังกรูจีดเมียนประสาทาประตูใบเจลคนไซน์ประเมียนจับจองปูรอดขลุ่นไอ้กอดเฟอร์ตื้อปนใต้มันไอ้บำบัดสถิสไรเพียบระบบปูรอดขนงกาบันจันสำเร็จแต่มวยจีไอกระชันขนงโกดายกรุบกาเปียสมาร์ดในกัจปรอมเปลี่ยนสันติเพียบติกรองปารีได้ประดับสันติเพียบดาวปรวัตเนื่องประเทศจีดแตงมูลนุเตเนสไรบันต่อทาปาตกรรมนี้มีนโกลบมนองมหันปีกาประช่างได้คาดในวัตเมียนยุทธีประเทศจันได้กำปองทัวร์เอากัมพูชีบัดบังไอกรีเพียบอัพเชียกระเพียบเนื่องตัวร้องในการเชื้อเชื้อปีอติปุลในประเทศจันขณะประเทศนี้ก่อเชื้อประเทศมาจะหัดเลยคาดในจมพัวมุกอังกาสประเทศจีดมือรูปไดโนให้ได้ยินทวีปตกรรมในมุกสถานตุนหนึ่งกองโซจันโดยซาประเทศได้จัดเลขาเจมวยหนึ่งโลกคอนเซ็ปต์คือประเทศจันให้เกิดโปร่งเพียงมันชอบจับโรเบียประเทศจันหนึ่งระบบโลกคอนเซ็ปต์นี่คือจะกรุณาต่อทมนะไอ้บุญยิ่งจะปวดขมายเยื่อมันตะบังหางครูนในสมเลงบุญยิ่งไทยยังประชังยังมันส้มโยชอบหนึ่งเกิดโปร่งเพียงโรเบียจันหนึ่งระบบโลกคอนเซ็ปต์เต้นุยืนในขาดบังเฉินนะยืงเชี่ยมาจัดตักมาจัดใดบริษัทเชี่ยเกลุ่มโลกระบบหนังหายหายยืนในสกีบยืงมันบานมันเป่งตัวเดียดีประกาศประกาศยืงเชี่ยปวดเตะปฏิกรรมดำเนินการใจสายคัตบันในปีประชีพปวดขมายปฏิเสธวัตถุมีนกองตอบชั้นเลือดตักใดขมายนังเตอร์ฟอร์ลังจำทนายที่มาภัยใบตุลาเชี่ยติเวียควบมาภัยประมวลชั้นน้ำในกัจพรมเปลืองสันติเพียบติกรองปารีสกามชนหนึ่งปวดขมายในตามประเทศมวยจำนวนหนึ่งเจ้ารวมทั่วพรมเขี้ยโดยเชี่ยประเทศบารังเบลซิกญี่ปุ่นกรีกังตะบงประเทศออสเตรเลียนิวเวอร์ซีแลนด์สหรัฐอเมริกาหนึ่งประเทศแคนาดาเจดามเนปาตกรรมเมียนบอมนองทมคือเตรียมตีอารัฐาพิบาลจันหนึ่งระบบกรองพนมปิงกรบปฐปไตยเพียบประเทศกัมพูชีหนึ่งกับปรอมเปลียงนี้ปวดขมายอเมริกันรุ่นในสหรัฐอเมริกลูกชายเงิมวิสัตไทร์ธาลูกชายหนึ่งจะเจ้ารวมสำแดงชันเตะในทั้งไงที่มาภายใบตุลาในได้บอมโอนขมายยังได้รุ่นในต่างตู้ไปพบโลกนั่นนะจังรุมลึกไงมาภายใบตุลาปอนร้อยการสมวยนั่งไงมาภายใบตุลาปีปอนมาภายนี้คือจังรุมลึกดอกบอมโอนขมายท่าไงหนึ่งเยือกบานแต่ตัวไอ้กระเรียดปีกองสอบเวียดนามได้ในเรือตกใบบอกขมายยังให้เยือกรุมลึกดอกประเทศแจ้งดอกประมวลแต่บานเจ้าขัดเล็กให้ดอกใบตัวกว่าสติสัญญาหนึ่งเยือกมันอ่านเช็คบานในไงนั่งไงการไปเจอรูเรียนรามรอเพียรอไงนี่รัฐบาลบาหลุคนไทยนั่งกอดเมียนตุ่มเนี่ยตุ่มนองนั่งเอาประเทศจันนั่งช่วยแต่ยังกอดนาธาส้มเอาชาติไหนรอดเตรียมนัดจันนั่งกระรบเลยสัมผัสสัญญาไงมาไปใบตกลามปอนบริการบุยแต่ชาติไหนรอดไปเตรียมนัดจันนั่งบานเจ้าขัดเลยค่ะน้องจำหน้ารับบุญประเทศนั่งส้มเอาชาติไหนรอดเตรียมนัดจันนั่งมันบำเพ็ญมาเลยประเทศต่อจากโดยเฉพาะการเจริญนั่งการเลือกตั้งนี้บรรทออปีนี้วิพีหนึ่งซาเทระนาจนเมื่อเคยทาจันกำปองบังการอติปอลอำนาจระบักล้วนมกเลือประเทศกัมพูชีตามระยะจำนวนอัดสำนองบังการกาวินิยกขนงประเทศกัมพูชีหนึ่งปงเรื่องตำแหน่งตำนองระเวียงเมดักนอมประเทศกุมนิมวยนี้เชื่อมวยเมดักนอมกัมพูชี
រីឯក្រុមហ៊ុនរបស់ចិនដែលបានបោះទុនរកស៊ីនៅកម្ពុជាវិញខ្លះបង្កើតទំនាស់រ៉ាំរ៉ៃជាមួយពលរដ្ឋមូលដ្ឋានខ្លះទៀតរងការចោទប្រកាន់រឿងបំផ្លិចបំផ្លាញបរិស្ថាននិងមួយចំនួនកំពុងជាប់សង្ស័យពីរឿងអនុវត្តគម្រោងការសម្ងាត់អយុធាចិនជាឧទាហរណ៍ក្រុមហ៊ុន UDG កំពុងស្ថាបនាវិលយន្តហោះខ្នាតធំនិងកំពុងផែទឹកជ្រៅនៅក្នុងខេត្តកោះកុងដែលត្រូវបានក្រុមអ្នកជំនាញផ្នែកសន្តិសុខវាយតម្លៃថាជាទីតាំងដែលយន្តហោះនិងនាវាចម្បាំងរបស់ចិនអាចចូលចតបាននោះគឺទីតាំងរបស់ក្រុមហ៊ុន UDG និងមូលដ្ឋានតបជើងទឹករៀមនេះហើយដែលក្រុមអ្នកជំនាញសន្តិសុខអន្តរជាតិព្រួយបារម្ភថាអាចជាទីតាំងឈរជើងរបស់យោធាចិននៅកម្ពុជាក្នុងគម្រោងវិនិយោគនៅកម្ពុជានេះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មក្រុមហ៊ុនចិន UDG នេះដែលពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សក្នុងគម្រោងវិនិយោគរបស់ខ្លួនក្រោមច្បាប់ Global Magnitsky Act ក្រសួងរដ្ឋាភិបាលអាមេរិកថាចិនបានប្រើប្រាស់គម្រោងរបស់ក្រុមហ៊ុននេះនៅកម្ពុជាដើម្បីពង្រីកមហិច្ឆតារបស់ខ្លួនក្នុងការពង្រីកអំណាចរបស់ចិននៅលើពិភពលោកគម្រោងបាតកម្មនេះគឺស្របពេលដែលក្រុមអង្គការសមាគមនិងសហជីពចំនួន23ស្ថាប័ននៅតែរសារជំហរជួបជុំប្រមាណ 1,000 នាក់នៅទីលានប្រជាធិបតេយ្យថ្មីក្នុងខណ្ឌឫស្សីកែវដើម្បីរំលឹកខួប29ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាបើទោះបីជាអាជ្ញាធរក្រុងដាក់កំហិតមិនឲ្យចូលរួមច្រើនអ្នកនិងមិនអនុញ្ញាតឲ្យហែកក្បួនដាក់ញត្តិក្រោមហេតុផលគ្រោះទឹកជំនន់និងការពារជំងឺ COVID-19 ក្តីគម្រោងជួបជុំបាតកម្មរបស់គណៈបកប្រឆាំងនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសនៅចំពោះមុខប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនៅថ្ងៃទី21ខែតុលាថាក្រុមអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋទាំងឡាយដែលក្រុងហាយញ៉ាត់ប្រារព្ធខួបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាគឺជាក្រុមបំផ្លាញសេចក្តីសុខរបស់ប្រជាពលរដ្ឋលោកហ៊ុនសែនបានចោទប្រកាន់ថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកំពុងភៀសខ្លួននយោបាយនៅក្រៅប្រទេសជាអ្នកនៅពីក្រៅខ្នងរឿងនេះហើយលោកប្រមានចាត់វិធានការលើក្រុមអ្នកចូលរួមប្រសិនបើពួកគេដើរហាយញាត់ទៅស្ថានទូតចិនប្រចាំនៅរាជធានីភ្នំពេញក្នុងពេលប្រារព្ធពិធីនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសារីយល់ឃើញថាការប្រមានរបស់លោកហ៊ុនសែននេះគឺជាការឆ្លើយតបទៅនឹងដៃគូនយោបាយដែលលោកហ៊ុនសែនយល់ថាជាក្រុមកេងចំណេញលើថ្ងៃ23តុលាតាមរយៈទស្សនៈនិងការសង្ស័យពីវត្តមានជនជាតិចិនដែលថាអាចបង្កប់នៅកងទ័ពចិននៅកម្ពុជាដែលនាំឲ្យប៉ះពាល់ដល់បូរណភាពទឹកដីនិងអធិបតេយ្យភាពកម្ពុជាដែលមានចែងនឹងការពារដោយរដ្ឋធម្មនុញ្ញប៉ុន្តែលោកថារដ្ឋាភិបាលគួរតែមានការបកស្រាយពន្យល់ជាជាងការប្រមានចាត់វិធានការចំពោះអ្នកនិយាយអំពីរឿងកិច្ចព្រមព្រៀងនេះព្រោះថាការគម្រាមកំហែងមិនមែនជាដំណោះស្រាយសមស្របដែលអាចឲ្យកម្ពុជាមានការរួបរวมនោះទេបើសិនជាអាចមានដំណោះស្រាយនយោបាយទៅថ្ងៃអនាគតគឺមកជជែកគ្នាមកដាក់នយោបាយតាក់ទងទៅនឹងរឿងសំខាន់សំខាន់ហ្នឹងឡើងវិញហើយធ្វើកិច្ចការងារជាមួយគ្នាខ្ញុំថាបញ្ហានឹងអាចដោះស្រាយបានស្អាតជាងនេះបើអ្វីដែលខ្ញុំលើកឡើងនេះគ្រាន់តែជាសេចក្តីសង្ឃឹមរបស់ពលរដ្ឋបាទបណ្ឌិតសេងសេរីមានមតិថាគ្រប់ភាគីគួរទុកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារជាយន្តការពារកម្ពុជាដោយមានការទទួលស្គាល់18ប្រទេសដែលកិច្ចព្រមព្រៀងនេះហើយធ្លាប់បានដើរតួនាទីដោះស្រាយចំនួនរវាងព្រំដែនប្រទេសកម្ពុជានិងថៃឆ្នាំ2008ដែលនាំឲ្យមានដំណោះស្រាយល្អនោះជាងនេះទៅទៀតកម្ពុជាក៏គួរប្រើប្រាស់យន្តការ23ដុល្លារនេះឲ្យជាប្រយោជន៍ទាំងការជួយអភិវឌ្ឍប្រទេសផងការពារផលប្រយោជន៍ជាតិពិសេសលើអធិបតេយ្យភាពនិងបូរណភាពទឹកដីចានីខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងគម្រោងធ្វើបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសគឺក្រុមបាតកោអះអាងដូចគ្នាថារដ្ឋាភិបាលលោកហ៊ុនសែនអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារនោះមិនបានត្រឹមត្រូវដែលធ្វើឲ្យប្រទេសកម្ពុជានឹងងាកទៅរកចិនខ្លាំងដែលអាចធ្វើឲ្យកម្ពុជានឹងជួបវិបត្តិធ្ងន់ធ្ងរនាពេលខាងមុខការព្រួយបារម្ភនេះគឺស្របពេលដែលប្រទេសមហាអំណាចបានចោទប្រកាន់ថាកម្ពុជាបានអនុញ្ញាតឲ្យចិនសាងសង់មូលដ្ឋានយោធានៅលើទឹកដីរបស់ខ្លួនបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់អ្នកស្រីសុជីវីជុំវិញព័ត៌មាននេះខ្មែរនៅក្រៅស្រុកលើកឡើងស្រដៀងគ្នាថាការដែលរដ្ឋាភិបាលលោកហ៊ុនសែនអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារមិនបានត្រឹមត្រូវធ្វើឲ្យកម្ពុជាងាកទៅរកចិនខ្លាំងនិងអាចធ្វើឲ្យកម្ពុជាជួបវិបត្តិធ្ងន់ធ្ងរនាពេលខាងមុខដំណាងពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីលោកអិនហែមរ៉ាឲ្យអាស៊ីសេរីដឹងថាខ្មែររស់នៅប្រទេសនេះនឹងទៅជួបជុំគ្នានៅទីក្រុងកង់បេរ៉ានៅថ្ងៃទី23ខែតុលាដែលជាថ្ងៃខួបលើកទី29នៃសន្ធិសញ្ញាទីក្រុងប៉ារីដើម្បីធ្វើបាតុកម្មនៅខាងមុខស្ថានទូតចិនលោកអិនហែមរ៉ាឲ្យដឹងទៀតថាខ្លឹមសារសំខាន់នៃការទៀមទាគឺប្រាប់ទៅប្រទេសចិនឲ្យគោរពឯករាជ្យភាពរបស់កម្ពុជានិងត្រូវគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី
ត្បិតប្រទេសចិនក៏ជាប្រទេសហត្ថលេខីមួយនៃកិច្ចព្រមព្រៀងនេះដែរតែសំខាន់ជាងនោះទៅទៀតគឺប្រទេសខ្មែរមិនចង់មានវត្តមានយោធាបរទេសយើងដឹងថាឥឡូវនេះវាខាត់ដូចជាមានវត្តមានថាមានវត្តមានយោធាចិនអីចឹងយើងផ្ញើសារថាខ្មែរយើងជាប្រទេសមួយដែលឯករាជ្យដែលយោងតាមរដ្ឋធម្មនុញ្ញរបស់យើងបាទស្រដៀងគ្នានេះដែរខ្មែរនៅប្រទេសកូរ៉េខាងត្បូងនឹងធ្វើបាតុកម្មនៅខាងមុខស្ថានទូតចិនប្រចាំនៅប្រទេសនេះនៅថ្ងៃទី23ខែតុលាអនុប្រធាននៃចលនាប្រជាធិបតេយ្យសង្គ្រោះជាតិនៅប្រទេសកូរ៉េខាងត្បូងលោកម៉ាត់វ៉ានីឲ្យដឹងថាគោលបំណងនៃការទៀមទាននេះគឺចង់ប្រាប់ទៅប្រទេសចិនឲ្យបញ្ឈប់ការឈ្លានពានកម្ពុជានិងមិនត្រូវកសាងមូលដ្ឋានយោធានៅលើទឹកដីកម្ពុជានោះឡើយលោកថាគោលបំណងសំខាន់មួយទៀតគឺស្នើឲ្យអ្នកប្រជាធិបតេយ្យត្រូវបង្រួបបង្រួមដើម្បីរួមគ្នាទៀមទាឲ្យមានការគោរពសិទ្ធិមនុស្សនៅកម្ពុជាហើយសូមបង្គំទីជុំគ្នានៅម៉ោង11ព្រឹកហើយម៉ោង12ចាប់ផ្ដើមសកម្មភាពនៅថ្ងៃនេះសូមចូលរួមមកព្រោះយើងដឹងថាទោះបីជាថ្ងៃស្អែកនេះយើងគ្រប់គ្នាដឹងថាថ្ងៃស្អប់គឺថ្ងៃធ្វើការក៏ប៉ុន្តែយើងគិតថាបងប្អូននឹងលះបង់ពេលវេលាមួយថ្ងៃនេះគឺសូមតកែទៅមួយថ្ងៃនេះឲ្យចូលរួមជាមួយគ្នាមកបាតុករខ្មែរនៅប្រទេសជប៉ុនវិញក៏នឹងធ្វើបាតុកម្មប្រឆាំងវត្តមានយោធាចិននៅកម្ពុជាដែរប្រធានចលនាយុវជនគណបកសង្គ្រោះជាតិប្រចាំនៅប្រទេសជប៉ុនលោកហៃវណ្ណាមានប្រសាសន៍ថាក្រុមបាតុករនឹងទៅជួបជុំគ្នាតវ៉ានៅខាងមុខស្ថានទូតចិនប្រចាំនៅប្រទេសជប៉ុននៅថ្ងៃទី23ខែតុលាខាងមុខនេះដើម្បីបង្ហាញពីការមិនពេញចិត្តនឹងការប្រឆាំងដាច់ខាតចំពោះវត្តមានចិននៅកម្ពុជាដែលគេសង្ស័យថាកំពុងប្រើឥទ្ធិពលរបស់ខ្លួនគ្របដណ្ដប់លើដែនអធិបតេយ្យរបស់ខ្មែរនិងយកខ្មែរធ្វើជាចំណាប់ខ្មាំងរបស់ខ្លួនលោកថាជាពិសេសក្នុងកលតិសៈបច្ចុប្បន្នរដ្ឋាភិបាលកម្ពុជាកំពុងមានភាពលំអៀងទៅរកមហាអំណាចចិនដែលនាំឲ្យមានហានិភ័យដល់សន្តិសុខតំបន់ចិនចង់បញ្ចូលឥទ្ធិពលកុម្មុយនីសរបស់ខ្លួនក្នុងប្រទេសកម្ពុជាអញ្ចឹងយើងយកអាថ្ងៃហ្នឹងដែលជាថ្ងៃសំខាន់ហ្នឹងយកទៅប្រាប់ពិភពលោកជាផ្សេងគឺចិនហ្នឹងតែម្ដងថាឲ្យគ្រប់នៅអ្វីដែលខ្លួនបានចុះហត្ថលេខានៅលើសន្ធិសញ្ញាហ្នឹងអញ្ចឹងហើយយើងសម្រេចថាថ្ងៃហ្នឹងគឺជាថ្ងៃមួយដែលល្អដែលអន្តរជាតិគេនៅចងចាំអំពីថ្ងៃប្រវត្តិសាស្ត្រ23តុលាហ្នឹងប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសថៃនិងជាអ្នកធ្វើការងារជាមួយនឹងពលករចំណាក់ស្រុកនៅប្រទេសនេះលោកលីរតនៈរស្មីឲ្យអាស៊ីសេរីដឹងថាដោយសារថ្ងៃទី23ខែតុលាគឺចំថ្ងៃធ្វើការដូច្នេះអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិងពលករខ្មែរនៅក្នុងប្រទេសនេះនឹងជួបជុំគ្នារំលឹកខួប29ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះនៅថ្ងៃទី1ខែវិច្ឆិកាដែលជាថ្ងៃឈប់សម្រាកលោកឲ្យដឹងទៀតថាតាមគម្រោងមានអ្នកចូលរួមជាច្រើនរយនាក់ដើម្បីប្រាប់ទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យគោរពកិច្ចព្រមព្រៀងនេះទៅប្រទេសកម្ពុជាមានសន្តិភាពមានការអភិវឌ្ឍនិងគោរពសិទ្ធិមនុស្សដែលឈានទៅបញ្ចប់វិបត្តិនយោបាយសប្តាហ៍ថ្ងៃនេះនៅប្រទេសកម្ពុជាក្តីសូមឲ្យគោរពនៅច្បាប់23តុលាហ្នឹងហើយសូមឲ្យចេះតែនាំពីមកភ្លេងហើយនឹងការចង់លុបចោលនៅសន្ធិសញ្ញា23តុលាហ្នឹងនេះជាការលើកបាយទៀតទៀតឲ្យខាងរដ្ឋាភិបាលគោរព23តុលាថ្ងៃទី23ខែតុលាឆ្នាំ2020គឺជាខួប29ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះត្រូវបង្កើតឡើងដោយភាគីខ្មែរ4ក្រុមកាលពីថ្ងៃទី23ខែតុលាឆ្នាំ1991ដែលមានតំណាងពីប្រទេសចំនួន19ចូលរួមដើម្បីបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតដែលកំពុងរស់នៅប្រទេសណ័រវែសស្នើទៅបរតខ្មែររស់នៅតាមប្រទេសនានាឲ្យធ្វើបាតុកម្មតាមប្រទេសដែលពួកគាត់រស់នៅទៅតាមលទ្ធភាពដែលអាចធ្វើទៅបានដើម្បីជួបជុំរំលឹកខួប24ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលកិច្ចព្រមព្រៀងនេះនឹងធ្វើឲ្យខ្មែរគ្រប់ភាគីអង្គុយតុចរចាជាមួយគ្នាលោកក៏ស្នើឲ្យរដ្ឋាភិបាលងាកមកជជែកជាមួយគណៈបកសង្គ្រោះជាតិឡើងវិញកិច្ចព្រមព្រៀងក្រុងប៉ារីហ្នឹងវាធ្វើឲ្យខ្មែររួមរំគ្នាខ្មែរនឹងគ្រប់ភាគីនឹងអាចអង្គុយជជែកគ្នាបានហើយកិច្ចព្រមព្រៀងក៏ដែរហ្នឹងវាមានលក្ខណៈទូលំទូលាយមានលក្ខណៈជាអន្តរជាតិដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហវិជាទាំងអស់ចូលរួមជាសាក្សីចូលរួមចុះលេខាទៅលើសមិទ្ធផលហ្នឹងតើតើនៅបាតុកម្មខ្មែរនៅបរទេសនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនយល់ថាការដែលមានការចោទប្រកាន់ថារដ្ឋាភិបាលកម្ពុជាងាកទៅរកចិនព្រោះក្រុមអ្នកទៀមទានៅក្រៅប្រទេសទាំងនោះមាននិន្នាការងាកទៅសហរដ្ឋអាមេរិកជ្រុលពេកនៅពេលចោតសួរតាកតក្នុងការចោតប្រកាន់ពីករណីមូលដ្ឋានកងទ័ពចិននៅលើទឹកដីកម្ពុជាអ្នកនាំពាក្យរូបនេះឆ្លើយតបថាការចោតប្រកាន់រឿងមូលដ្ឋានយោធាចិននេះ
គឺជាបេសកកម្មវាយប្រហារកម្ពុជាតែប៉ុណ្ណោះក្រសួងការពារជាតិធ្លាប់បំភ្លឺហើយត្រង់ថាអាក្លាសមានបេសកកម្មក្នុងការវាយប្រហារកម្ពុជាទោះបីជាបង្ហាញការពិតនាំឲ្យទៅមើលការពិតក៏គេមិនអាចជឿដែរព្រោះជាបេសកកម្មវាយប្រហារកម្ពុជាផ្ទុយពីការអះអាងនេះគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍ទៅកាន់ប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថារដ្ឋាភិបាលលោកហ៊ុនសែនកំពុងមានកិច្ចព្រមព្រៀងសម្ងាត់ខុសច្បាប់ជាមួយចិនគណៈបកនេះបន្តទៀតថារដ្ឋាភិបាលលោកហ៊ុនសែនរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយអនុញ្ញាតឲ្យយោធាចិនប្រើប្រាស់មូលដ្ឋានទ័ពជើងទឹករៀមនៅក្នុងខេត្តព្រះសីហនុធ្វើជាមូលដ្ឋានយោធាចិនគណៈបកសង្គ្រោះជាតិក៏មានការព្រួយបារម្ភចំពោះការកសាងកំពង់ផែប្រលានយន្តហោះនិងឧទ្យាននៅក្នុងខេត្តកោះកុងដែលការសាងសង់នេះមានលក្ខណៈស្រដៀងគ្នាទៅនឹងការសាងសង់ដូចនឹងប្រទេសមួយចំនួនដែលជំពាក់បំណុលចិនវ៉ាន់កគណៈបកសង្គ្រោះជាតិស្នើប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យរួមគ្នាជាមួយបរតកម្ពុជាច្រានចោលនៅវត្តមានមូលដ្ឋានយោធាចិនលើទឹកដីកម្ពុជានិងស្នើឲ្យមានការកោះប្រជុំជាបន្តមួយនៃបណ្ដាប្រទេសហត្ថលេខីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីពង្រឹងការអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ញញខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានាទី Washingtonបលរងនេះជាទីមេត្រីស្របពេលដែលប្រជាពលរដ្ឋសហគមន៍ខ្មែរនៅគ្រប់ទិសទីកំពុងតែនាំគ្នាគ្រងធ្វើបាតកម្មតវ៉ាដើម្បីឲ្យរបបក្រុងភ្នំពេញស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញអាជ្ញាធរខេត្តត្បូងឃ្មុំឯណោះចាប់ផ្ដើមចាប់សកម្មជនគណបក្សសង្គ្រោះជាតិ2អ្នកបន្ថែមទៀតនៅថ្ងៃទី22ខែតុលានេះដោយប្រើហិង្សាទៅលើពួកគេទៀតផងហើយមិនបានបង្ហាញដីកាតឡាការនោះឡើយមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកការចាប់ខ្លួនមនុស្សដោយគ្មានដីកាពីតឡាការបែបនេះគឺជាទង្វើផ្ទុយពីការគោរពច្បាប់ឬក៏គោលការណ៍ច្បាប់បាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លោកជាតិចំណានជុំវិញព័ត៌មាននេះសកម្មជនគណៈបកសង្គ្រោះជាតិទាំងពីរអ្នកដែលអាជ្ញាធរចាប់ខ្លួននោះគឺអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តត្បូងឃ្មុំលោកស៊ូយាននិងប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកក្រូចឆ្មាលោកវ៉ាន់សុផាតប្រពន្ធលោកស៊ូយានគឺលោកស្រីស្រីសៀងអាយស៊ីស្រីដឹងថាប៉ូលីសស្លៀកពាក់ស៊ីវិលមានគ្នា6នាក់បានចាប់ប្តីលោកស្រីនៅពេលកំពុងជិះម៉ូតូឌុបលោកស្រីតាមផ្លូវលោកស្រីអះអាងថាប៉ូលីសបានវាយប្តីលោកស្រីមួយដៃពេញទំហឹងចំសៀតផ្ការួចរុញប្តីលោកស្រីចូលក្នុងរថយន្តហើយបើកទៅបាត់លោកស្រីថារហូតដល់រសៀលថ្ងៃដដែលនេះនៅមិនទាន់ដឹងថាសមត្ថកិច្ចបាននាំខ្លួនប្តីទៅឃុំខ្លួននៅទីណានោះឡើយលោកស្រីចាត់ទុកទង្វើនេះជារឿងអយុត្តិធម៌ម្ដងហើយម្ដងទៀតព្រោះប្តីលោកស្រីធ្លាប់ជាប់ពន្ធនាគារមួយឆ្នាំរួចហើយដោយសារតែរិះគន់ប្រមុខរដ្ឋាភិបាលតាមបណ្ដាញសង្គមគេមិននិយាយទេឲ្យតែប្តីខ្ញុំចូលឡានគឺច្រានប្តីខ្ញុំចូលឡានតែម្ដងប្តីខ្ញុំក្រាញ់មិនឲ្យចាប់ការវាយមកទៅទៀតទៀតចាចាស់មកទំហឹងចាខឹងមកអយុធធរពេកប្តីខ្ញុំមានធ្វើអីណាប្តីខ្ញុំជូនខ្ញុំទៅពេទ្យតើហេតុអីចាប់ប្តីខ្ញុំអញ្ចឹងកាលពីខែមេសាឆ្នាំ2019អនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តត្បូងឃ្មុំលោកស៊ូយានត្រូវបានតុលាការខេត្តនេះចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតតាមបណ្ដឹងរបស់ក្រុមយុវជនស្រឡាញ់សន្តិភាពដែលមាននិន្នាការគាំទ្រលោកហ៊ុនសែនតុលាការបានដោះលែងសកម្មជនបកប្រឆាំងរូបនេះវិញនៅខែមេសាឆ្នាំ2020នេះក្រោយពីអនុវត្តទោសបានមួយឆ្នាំអធិការស្រុកមេមត់លោកហុងកំហឿនប្រាប់អាស៊ីសេរីថាប៉ូលីសថ្នាក់ខេត្តជាអ្នកចាប់ខ្លួនលោកស៊ូយានពុំមែនជាសមត្ថកិច្ចស្រុកមេមត់នោះទេចំណែកនៅឯស្រុកក្រូចឆ្មាវិញនគរបាលបានចាប់ខ្លួនប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកក្រូចឆ្មាលោកវ៉ាន់សុផាតដល់ផ្ទះរបស់លោកនៅម៉ោង1រសៀលថ្ងៃដដែលនេះភរិយាសកម្មជនគណៈបកប្រឆាំងរូបនេះគឺលោកស្រីកឹមជេងប្រាប់អាស៊ីសេរីថានគរបាលស្លៀកពាក់ស៊ីវិលមានគ្នា7នាក់ជិះឡានមួយគ្រឿងចាប់វាយខ្នោះប្តីលោកស្រីហើយរុញចូលក្នុងឡានដឹកទៅបាត់ដោយមិនបង្ហាញដីកាពីតុលាការនោះឡើយលោកស្រីថាប្តីរបស់លោកស្រីមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់អាជ្ញាធរនោះទេចាប់ទៅពិបាកហ្នឹងមានពីណានៅផងពិបាកមានកូនទូជាកូនទៅបានខួបអត់ដែរផងតាំងពីគេលាយកមានដែរធ្វើអីនៅទៅទីធ្វើជាការហ្នឹងនៅធ្វើជាការហ្នឹងមានដែរទៅណាផងអាស៊ីសេរីបានព្យាយាមតាក់ទងស្នងការខេត្តត្បូងឃ្មុំលោកប៉ែនរ័ត្នដើម្បីសាកសួរអំពីរឿងនេះតែលោកមិនលើកទូរស័ព្ទទេនៅថ្ងៃទី22ខែតុលាទោះជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកាលពីថ្ងៃទី7ខែតុលាថាសកម្មជនគណបកប្រឆាំងទាំងឡាយណាដែលធ្វើសកម្មភាពនយោបាយគាំទ្រថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិជាពិសេសលោកសំរងស៊ីនឹងត្រូវចាប់ខ្លួនដោយមិនលើកលែងនោះឡើយការប្រមានរបស់លោកហ៊ុនសែននេះគឺបន្ទាប់ពីលោកសំរងស៊ីបានប្រកាសថាលោកនឹងធ្វើមេតិភូមិនិវត្តន៍លើកទី2ប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកនីសុខាបញ្យល់ថាការចាប់ខ្លួនពលរដ្ឋដោយគ្មានដីកាពីតុលាការឬពុំមែនជាបទល្មើសជាក់ស្ដែង
គឺជាទង្វើផ្ទុយពីគោលការណ៍ច្បាប់បើមិនមែនជាបទល្មើសចាក់ដែរទេត្រូវតែមានលិការត្រូវតែបង្ហាញលិការអំពីការចាប់ខ្លួនត្រូវតែបង្ហាញមូលហេតុអំពីការចាប់ខ្លួនឲ្យគេមិនអាចយើងទៅចាប់ខ្លួនគេតាមទីវាលឬក៏តាមទីកន្លែងគ្រប់កន្លែងហើយអត់មានការបង្ហាញពីហេតុផលអត់មានការបង្ហាញពីលិការឲ្យទៅចាប់ឆៅឆៅទេគឺអានេះគឺហៅថាជាកម្មភាពមួយនៃការចាប់ខ្លួនផ្ទុយទៅនឹងច្បាប់ហើយបាទមន្ត្រីសង្គមស៊ីវិលរូបនេះទទូចឲ្យរដ្ឋាភិបាលគួរតែពិចារណាដោះស្រាយបញ្ហានយោបាយដោយសន្តិវិធីជាវិងបង្កើនការចាប់ខ្លួនសកម្មជនគណបកប្រឆាំងនិងក្រុមយុវជនដែលជាអត្តពលមិនល្អដល់ដំណើរការអនុវត្តប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សចាប់តាំងពីខែមករាឆ្នាំ2020មកមានសកម្មជនគណបកប្រឆាំងក្រុមយុវជនអ្នកចម្រៀងរ៉េបនិងប្រសង់សរុបជិត40នាក់ហើយត្រូវបានអាជ្ញាធរចាប់ខ្លួននិងដាក់ឃុំនៅពន្ធនាគារតុលាការបានចោទប្រកាន់អ្នកទាំងនោះពីបទរួមកំណត់ក្បត់ញុះញង់ឲ្យយោធាមិនស្ដាប់បង្គាប់ញុះញង់បង្កឲ្យមានភាពវឹកវរនៅក្នុងសង្គមជាដើមទោះជាបែបនេះក្តីក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិផងសិតតែវាតម្លៃថានេះជាករណីនយោបាយនិងជាការបង្ក្រាបលើសម្លេងរិះគន់ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិស្នើយ៉ាងទទូចដល់របបលោកហ៊ុនសែនដោះលែងអ្នកជាប់ឃុំទាំងនេះវិញនិងគោរពសិទ្ធិសេរីភាពពលរដ្ឋស្របតាមច្បាប់ជាតិនិងអន្តរជាតិខ្ញុំបាទជាចំណានអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបលរនីជាទីមេត្រីតតងនឹងការធ្វើទុកបុកម្នេញទៅលើមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិនេះដែរគឺប្រពន្ធសមាជិកក្រុមប្រឹក្សាខេត្តកំពង់ធំជាប់ឆ្នោតរបស់គណៈបកនេះគឺលោកសុនធននៅព្រឹកថ្ងៃទី22ខែតុលាបានចូលបំភ្លឺសាលានៅឯសាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធទៅនឹងរឿងសន្តិសុខខណ្ឌ7មករាមកចាប់ក្រវ៉ាត់គាត់ឲ្យដួលទៅលើថ្នល់បណ្ដាលឲ្យរបួសធ្ងន់កាលពីខែកញ្ញាកន្លងទៅនោះបាទលោកមានរិទ្ធមានសេចក្តីរាយការណ៍លម្អិតជំវិញព័ត៌មាននេះប្រពន្ធសកម្មជនគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំលោកស្រីសេងចន្ទនប្រាប់អាស៊ីសេរីក្រោយពេលចេញពីតុលាការភ្នំពេញថាការចូលបំភ្លឺនេះពុំបានលទ្ធផលអ្វីជាដុំកំភួននោះទេដោយព្រះអាញារងអមសាលារមូរីធានីភ្នំពេញគឺលោកមុតដារ៉ាបានត្រឹមតែសាកសួរអំពីដំណើររឿងដែលកងសន្តិសុខចាប់លោកស្រីក្រវ៉ាត់នៅលើខ្នល់តែប៉ុណ្ណោះលោកស្រីស្នាសុំយ៉ាងទទូចឲ្យតុលាការពន្យារនីតិវិធីសំណុំរឿងមួយនេះឲ្យបានឆាប់នឹងឲ្យចាប់ជនល្មើសដែលប្រាអំពើហឹង្សាមកលើលោកស្រីដែលជាស្ត្រីទុនខ្សោយដាក់ទោសឲ្យបានធ្ងន់ធ្ងរតាមផ្លូវច្បាប់លោកស្រីចាត់ទុករឿងនេះថាជាការប៉ុនប៉ងសម្រាប់លោកស្រីដើម្បីកុំឲ្យចូលរួមតវ៉ានៅថ្ងៃក្រោយទៀតទោះអីបើកណ្ដាកាន់តែវាចឹងទៅជុំណៃដល់ពេលមានឱកាសទៅក្រៃភូមិមានសិទ្ធដាក់ការសម្បត្តិពលដល់ពេលមានទោសធ្វើបាបលើរឿងកាយខ្ញុំមកជាមួយតែក្រៃភូមិថាសាច់ចម្រៃធម្មតាចំណៃពួកខ្ញុំនេះដែលមិនមានទោសសោះតែគេចាប់ទៅគប់ចិត្តបាក់ខ្លួនអញ្ចឹងអំពើតែនេះធ្វើខ្ញុំមើលឃើញថាវាគឺអាចទៅឈរពីខ្ញុំមកនិយាយទៅយូរៗទៅអញ្ចឹងអ្នកផ្សេងៗទៀតគេមិនខ្លាចច្បាប់គេអត់ខ្លាចច្បាប់ទេអញ្ចឹងគេនឹងបង្កើនកម្មភាពនឹងជាបន្តនៅពេលលោកស្រីសេងចន្ទនចូលបំភ្លឺនៅតុលាការកងសន្តិសុខប្រមាណ10នាក់បានរៀបរៀងក្រុមស្ត្រីដែលជាប្រពន្ធរបស់សកម្មជនគណបកប្រឆាំងដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរចំនួន6នាក់មិនឲ្យពួកគេឈរផ្ដល់កម្លាំងចិត្តដល់លោកស្រីសេងចន្ទននៅខាងមុខតុលាការក្រុងភ្នំពេញនោះទេក្រុមសន្តិសុខប្រចាំនៅមុខតុលាការក្រុងភ្នំពេញនិយាយថាការរៀបរៀងនេះគឺដើម្បីកុំឲ្យមានភាពអនាធិបតេយ្យនៅខាងមុខតុលាការអាស៊ីស្រីមិនអាចតាកតងแนะនាំពាក្យសាលាដំបូងរាជធានីភ្នំពេញលោកអ៊ីរ៉ានដើម្បីសមអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី22តុលាដោយទូរស័ព្ទហៅចូលច្រើនដងតែពុំមានអ្នកទទួលនេះគឺជាលើកទី1ហើយដែលលោកស្រីសេងចន្ទនបានចូលបំភ្លឺនៅតុលាការក្រុងភ្នំពេញបន្ទាប់ពីលោកស្រីបានប្តឹងផ្តល់រោគយន្តធัวកាលពីថ្ងៃទី25ខែកញ្ញាការប្តឹងផ្តល់នេះគឺបន្ទាប់ពីកងសន្តិសុខខណ្ឌ7មករាឈ្មោះឆាំប្រសិទ្ធបានចាប់ក្រវ៉ាត់លោកស្រីឲ្យដួលនៅលើខ្នល់បណ្ដាលឲ្យរងរបួសធ្ងន់និងត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមិត្តភាពកម្ពុជាសូវៀតអំឡុងការតវ៉ាកាលពីដើមខែកញ្ញាការបង្ក្រាបដោយហិង្សានេះគឺនៅក្នុងពេលដែលក្រុមស្ត្រីដែលជាប្រពន្ធរបស់សកម្មជនគណបកប្រឆាំងប្រមាណ15នាក់បាននាំគ្នាចេញតវ៉ាទាមទារឲ្យមានយុត្តិធម៌សង្គមនៅខាងមុខតុលាការក្រុងភ្នំពេញកន្លងមករដ្ឋបាលខណ្ឌ7មករាបានចេញលិខិតបកស្រាយថាអាញាធរបានដាក់ពិន័យរដ្ឋបាលដល់សន្តិសុខរូបនោះហើយក៏ប៉ុន្តែមិនបានបញ្ជាក់លម្អិតថាការពិន័យនោះបែបណានោះឡើយប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាតុលាការគួរតែពន្លឿនសំណុំរឿងនេះឲ្យបានឆាប់ដើម្បីកុំឲ្យសន្តិសុខចេះតែប្រើអំពើហិង្សាទៅលើក្រុមអ្នកតវ៉ាតាមអំពើចិត្តទៀត
លោកបន្ថែមថាសមាគមអាត6នឹងបន្តតាមដានរឿងនេះយ៉ាងយកចិត្តទុកដាក់ដើម្បីឲ្យជនរងគ្រោះទទួលបានយុត្តិធម៌អញ្ចឹងតឡាការគួរតែពន្យល់នីតិវិធីនឹងឲ្យបានឆាប់រហ័សដោយសារតែយើងមើលរឿងហ្នឹងមិនមែនជារឿងអីស្មុគស្មាញដែលធ្វើឲ្យតឡាការពិបាកក្នុងការស៊ើបអង្កេតហើយនេះគឺជារឿងមួយបង្ហាញជាសាធារណៈឲ្យអំពីវីដេអូហ្នឹងឲ្យបង្ហាញអំពីសកម្មភាពនៃការប្រព្រឹត្តរបស់ជនដែលបានប្រព្រឹត្តទៅលើស្ត្រីហើយបាទអញ្ចឹងយើងគួរណាស់តែតឡាការនឹងបង្ហាញអំពីភាពមួយដែលថាយកចិត្តទុកដាក់ដោះស្រាយឲ្យបានគ្រប់អភិបាលរដ្ឋគ្រប់រូបទាំងអស់កុំឲ្យមានការបកកាន់នៅនីតិការបញ្ហានយោបាយបញ្ហាលោកស្រីសេងចន្ទថននិងក្រុមស្ត្រីអ្នកគាំទ្របានត្រឡប់ទៅផ្ទះវិញនៅព្រឹកថ្ងៃទី22តុលាដដែលបន្ទាប់ពីលោកស្រីបានចូលបំភ្លឺនៅតុលាការប្រមាណ20នាទីទោះជាយ៉ាងណាតុលាការនៅមិនទាន់មានចំណាត់ការជាក់លាក់បែបណាទៅលើកងសន្តិសុខឈ្មោះឆាំប្រសិទ្ធនោះនៅឡើយទេស្របពេលដែលក្រុមស្ត្រីជាប្រពន្ធសកម្មជនគណបកប្រឆាំងទាំងនោះនឹងក្រុងនាំគ្នាទាមទារឲ្យមានយុត្តិធម៌សង្គមនៅខាងមុខសាលាដំបូងរាជធានីភ្នំពេញនៅព្រឹកថ្ងៃសុក្រទី23ខែតុលាខ្ញុំបាទមេរិតអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងរឿងក្តីក្តាំនៅតុលាការចំពោះអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបឯណោះទៅវិញគឺនីតិវិធីតុលាការនៅតែបន្តអូសបន្លាយអស់រយៈពេលជាង3ឆ្នាំមកហើយហើយមិនទាន់ឃើញកោះត្រើយនៅឡើយដែរអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំង2រូបរំពឹងថាតុលាការកំពូលនឹងបដិសេធចោលនៅសាលក្រមចាត់របៀបរបស់សាលាដំបូងរាជធានីភ្នំពេញហើយទម្លាក់ចោលការចាត់ប្រកាន់ទាំងស្រុងដើម្បីផ្ដាល់ប្រយោជន៍យុត្តិធម៌តាមគោលការណ៍ច្បាប់និងផ្ដាល់សេរីភាពពេញលេញជូនពួកលោកទាំងពីរឡើងវិញសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសរបស់ខ្ញុំបាទជាមួយនឹងលោកអ៊ុនឈិននិងលោកយ៉ែនសុធិរិននៅក្នុងការផ្សាយរបស់អាស៊ីសេរីនាពេលបន្តិចទៀតនេះបលរនីជាទីមេត្រីងារមកព័ត៌មានតកតងនឹងសិទ្ធិមនុស្សនឹងការដែលរបាយការណ៍រកឃើញអំពីរបបលោកហ៊ុនសែនដែលមន្ត្រីអង្គការសិទ្ធិមនុស្សនេះថាជារបបផ្ដាច់ការដោយសារតែមានឧត្តមសេនីយ៍បាត់ដៃកខ្វក់ចំនួន12រូបវិញអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អះអាងថាប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនបានក្លាយទៅជារបបផ្ដាច់ការឯកបកដោយសារតែឧត្តមសេនីយ៍បាត់ដៃកខ្វក់ចំនួន12រូបដែលចូលរួមនៅក្នុងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយនឹងជាប្រព័ន្ធផងការលើកឡើងបែបនេះគឺនៅក្នុងពេលដែលអង្គការ Human Rights Watch នេះបានបញ្ចេញរបាយការណ៍ថ្មីមួយដែលមានកម្រាស់271ទំព័រជាភាសាខ្មែរស្ដីពីទង្វើដែលរំលោភសិទ្ធិមនុស្សដោយយូរអង្វែងរបស់ឧត្តមសេនីយ៍ទាំងនេះលោកសេចក្ដីបណ្ឌិតមានសេចក្ដីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងនៅក្នុងសេចក្ដីថ្លែងការណ៍នៅថ្ងៃទី22តុលាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបន្តទទួលបានផលប្រយោជន៍ពីការគាំទ្រដោយឥតញារេពីក្រមមន្ត្រីជាន់ខ្ពស់ក្នុងជួរកងទ័ពកងរាជអាវុធហត្ថនិងនគរបាលដើម្បីកម្ចាត់ក្រុមអ្នកនយោបាយជំទាស់និងរំលាយគណបកប្រឆាំងដ៏ធំជាងគេយ៉ាងមានប្រសិទ្ធភាពហើយបន្ទាប់មករៀបចំការបោះឆ្នោតបែបបង្ក្រប់កិច្ចនៅខែកក្កដាឆ្នាំ2018អង្គការ Human Rights Watch រកឃើញថាមន្ត្រីជាន់ខ្ពស់ក្នុងជួរកងកម្លាំងប្រដាប់អាវុធដែលជួយជ្រោមជ្រែងរបបផ្ដាច់ការលោកហ៊ុនសែននោះមានចំនួន12នាក់ហើយពួកគេបានជាប់ឈ្មោះថាជាឧត្តមសេនីយ៍បាត់ដៃកខ្វក់ឬបាត់ដៃប្រឡាក់ឈាមអ្នកទាំងនោះមាន6នាក់ស្ថិតនៅក្នុងជួរកងទ័ពរួមមានអតីតអគ្គមេបញ្ជាការកងទ័ពនិងបច្ចុប្បន្នជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសលោកប៉ុលសារឿនអតីតនាយសេនាធិការចម្រុះកងទ័ពនិងបច្ចុប្បន្នជាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកគុនគីមមេបញ្ជាការកងពលតូចទ័ពពិសេសឆាត់យូង911លោកចាភក្តីមេបញ្ជាការយុទ្ធភូមិភាគ2លោកជឿនសវណ្ណថាអតីតមេបញ្ជាការយុទ្ធភូមិភាគទី5និងបច្ចុប្បន្នជារដ្ឋលេខាធិការក្រសួងការពារជាតិលោកប៊ុនសេងនិងមេបញ្ជាការយុទ្ធភូមិភាគទី4ដែលបានទទួលមរណភាពកាលពីឆ្នាំ2018លោកជាមនចំណែកក្នុងជួរកងរាជអាវុធហត្ថវិញមាន2នាក់គឺមេ PM ផ្ទៃប្រទេសលោកសៅសុខានិងមេ PM រាជធានីភ្នំពេញលោករតស្រៀងដោយឡែកនៅក្នុងជួរនគរបាលជាតិវិញឧត្តមសេនីយ៍បាត់ដៃប្រឡាក់ឈាម4រូបរួមមានមេប៉ូលីសជាតិនិងជាក្មួយប្រសាលោកហ៊ុនសែនគឺលោកណេតសាវឿនអតីតអគ្គនាយកអន្តោប្រវេសន៍និងបច្ចុប្បន្នជារដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសុកផលអគ្គស្នងការរងនគរបាលជាតិនិងជាអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកម៉ាក់ជីតូនិងអគ្គស្នងការរងនគរបាលជាតិដែលជាអតីតស្នងការរាជធានីភ្នំពេញនិងបច្ចុប្បន្ន
ជាអនុប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកជួនសវណ្ណអង្គការ Human Rights Watch អះអាងថាឧត្តមសេនីយ៍ទាំងនេះទទួលបានបុណ្យស័ក្តិខ្ពង់ខ្ពស់និងមុខតំណែងខ្លាញ់ហើយម្នាក់ម្នាក់សុទ្ធតែជំពាក់គុណលោកហ៊ុនសែនដែលបំពាក់ស័ក្តិខ្លួនឯងថាជានាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5ជាជាងការងារបំរើផលប្រយោជន៍សាធារណៈក្រុមឧត្តមសេនីយ៍បាតដៃកខ្វក់ទាំងនេះបំពេញការងារការពីរបបលហ៊ុនសែនហើយបង្ហាញឆន្ទៈរបស់ខ្លួនក្នុងការរំលោភសិទ្ធិមនុស្សជំនួសលោកហ៊ុនសែនជាងនេះទៅទៀតក្នុងទូនាទីបំរើរដ្ឋាភិបាលពួកគេមានប្រាក់ខែសមល្មមទេប៉ុន្តែម្នាក់ម្នាក់បែរជាមានទ្រព្យសម្បត្តិយ៉ាងច្រើនសម្បើមដែលគ្មានអ្នកណាអាចបកស្រាយបាននាយកអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីលោកប្រេតអាដាមមានប្រសាសន៍ថាជាច្រើនឆ្នាំកន្លងទៅនេះលោកហ៊ុនសែនបានបង្កើតនិងបណ្ដុះបណ្ដាលក្រុមមន្ត្រីស្នូលផ្នែកសន្តិសុខដែលបានធ្វើតាមបញ្ជារបស់គាត់យ៉ាងខូខើនិងគ្មានមេត្តាធម៌លោកថាភាពសំខាន់នៃក្រុមឧត្តមសេនីយ៍បាត់ដៃកខ្វក់ទាំងនេះស្ដែងចេញកាន់តែច្បាស់តាមរយៈការបង្ក្រាបទ្រង់ទ្រាយធំទៅលើអ្នកសារព័ត៌មានអ្នកនយោបាយជំទាស់និងអ្នកតវ៉ាប្រឆាំងរដ្ឋាភិបាលក្នុងរយៈពេល2ឆ្នាំកន្លងទៅនេះគ្មានមេដឹកនាំផ្ដាច់ការណាឡើងដល់ចំណុចកំពូលបានដោយគ្មានការជួយជ្រោមជ្រែងពីក្រុមមនុស្សឥតធម៌មេត្តានោះទេនៅក្រោមបង្គាប់លោកហ៊ុនសែនមានមន្ត្រីស្នូលនៃឧត្តមសេនីយ៍មួយក្រុមដែលជាក្រុមរំលោភបំពាននិងបំផិតបំភ័យពលរដ្ឋកម្ពុជាពួកគេមានចិត្តគំនិតប្រមាថមើលងាយលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយលោកហ៊ុនសែនបានធ្វើក្នុងរយៈពេល35ឆ្នាំកន្លងទៅនោះដែរអង្គការ Human Rights Watch បានចេញផ្សាយរបាយការណ៍អំពីទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរប្រព្រឹត្តដោយក្រុមឧត្តមសេនីយ៍ទាំងនេះកាលពីឆ្នាំ2018ម្ដងរួចមកហើយប៉ុន្តែកាលនោះមានតែជាភាសាអង់គ្លេសទោះយ៉ាងណាអង្គការ Human Rights Watch បានចំណាយពេលវេលាដ៏យូរដើម្បីបកប្រែរបាយការណ៍នេះលម្អិតជាភាសាខ្មែរហើយនៅថ្ងៃទី22តុលាអង្គការសិទ្ធិមនុស្សអន្តរជាតិមួយនេះបានចេញផ្សាយជាផ្លូវការនៅរបាយការណ៍ថ្មីជាភាសាខ្មែរក្រោមចំណងជើងថាឧត្តមសេនីយ៍បាត់ដៃកខ្វក់12នាក់នៅកម្ពុជាប្រវត្តិដ៏យូរអង្វែងនៃការរំលោភសិទ្ធិមនុស្សដោយឧត្តមសេនីយ៍របស់លោកហ៊ុនសែនក្រៅពីរបាយការណ៍កម្រាស់271ទំព័រអង្គការ Human Rights Watch ក៏បានចេញផ្សាយវីដេអូខ្លីមួយស្ដីអំពីទ្រព្យសម្បត្តិដ៏មហិមាដែលមិនអាចពន្យល់បានរបស់ក្រុមឧត្តមសេនីយ៍បាត់ដៃកខ្វក់ទាំងនោះផងដែរទាំងរបាយការណ៍និងវីដេអូនោះអាចរកបាននៅលើគេហទំព័ររបស់អង្គការ Human Rights Watch អាស៊ីស្រីបានតាក់ទងប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានអ្នកណែនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិនិងអ្នកណែនាំពាក្យកងរាជវរហ័ត្រលើផ្ទៃប្រទេសលោកអេងហ៊ីដើម្បីសុំការឆ្លើយតបទៅនឹងការរកឃើញរបស់អង្គការ Human Rights Watch ប៉ុន្តែពួកលោកមិនលើកទូរស័ព្ទទេនៅថ្ងៃទី22ខែតុលាចំណែកអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆាយកំខឿនចេញមុខបដិសេធការលើកឡើងទាំងឡាយរបស់អង្គការ Human Rights Watch លោកថារបាយការណ៍នេះធ្វើឡើងដោយមិនគ្រប់ជ្រុងជ្រោយនិងឯកតោភាគីមេប៉ូលីសជាន់ខ្ពស់រូបនេះអះអាងថាថ្នាក់ដឹកនាំកងកម្លាំងប្រដាប់អាវុធបានប្រឹងប្រែងពង្រឹងការអនុវត្តច្បាប់នៅកម្ពុជាដោយមិនបានរំលោភសិទ្ធិមនុស្សដោយការចោទប្រកាន់នោះឡើយក៏អត់ខ្វល់គិតពីសិទ្ធិទានច្បាប់របស់កម្ពុជាច្បាប់គេអនុវត្តមិនបានដែរដល់ថ្ងៃនេះគាត់ថែមថាថាក្រុមហ្នឹងរំលោភសិទ្ធិមនុស្សទៀតអើរបស់គាត់អត់បាទវាគាត់ថាយើងខ្ញុំសូមបដិសេធការបាយបណ្ដាយបែបនេះគឺស្វាតំណាភាពជាការបាយបណ្ដាយដោយឯកកិច្ចដោយពលមានមូលដ្ឋានទូទាំងនេះច្បាស់លាស់ហើយជាការធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសាធារណៈនៃអភិវឌ្ឍកម្មក្នុងប្រទេសកម្ពុជាបាទទោះយ៉ាងណាអង្គការ Human Rights Watch អះអាងថាខ្លួនបានចងក្រងទុកជាឯកសារអំពីកំណត់ត្រានៃការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងររបស់លោកហ៊ុនសែននិងក្រុមមន្ត្រីរបស់លោកតាំងពីយូរមកហើយ Human Rights Watch រកឃើញថាជាង30ឆ្នាំមកនេះមានអ្នកនយោបាយប្រឆាំងអ្នកកាសែតមេដឹកនាំសហជីពនិងមនុស្សរាប់រយនាក់ត្រូវបានសម្លាប់ក្រោមហេតុផលនយោបាយករណីឃាតកម្មទាំងនោះភាគច្រើនគ្មានការស៊ើបអង្កេតនិងកាត់ទោសឲ្យបានត្រឹមត្រូវគួរឲ្យទុកចិត្តបាននោះឡើយទោះជាករណីទាំងនោះត្រូវបានដឹងថាជាប់ពាក់ព័ន្ធនឹងក្រុមកងកម្លាំងសន្តិសុខក្តីករណីខ្លះទៀតជន់ដៃដល់ឬឃាតករសិបនិមិត្តត្រូវបានផ្ដន់ទោសឯអ្នកបញ្ជានៅពីក្រោយខ្នងបានរួចផុតពីសំណាញ់ច្បាប់ដោយមិនអាចប៉ះពាល់បានជាងនេះទៅទៀតក្រុមកងកម្លាំងសន្តិសុខបានចាប់ខ្លួនវាយដំច្រំធាក់យាយីនិងបំផិតបំភ័យអ្នករិះគន់រដ្ឋាភិបាលជាច្រើនដូចជាអ្នកការពារសិទ្ធិមនុស្សសកម្មជនសិទ្ធិការងារសកម្មជនដីធ្លីនិងអ្នកបញ្ចេញមតិតាមប្រព័ន្ធអ៊ីនធឺណិតជាដើមឆ្លើយតបនឹងទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបែបនេះមន្ត្រីសិទ្ធិមនុស្សអន្តរជាតិលោកប្រេតអាដាមមានប្រសាសន៍ថា
ក្រុមឧត្តមសេនីយ៍បាត់ដៃប្រឡាក់ឈាមទាំងនោះរួមទាំងចវាយនីរបស់ពួកគេផងគួរតែត្រូវបាននាំមកកាត់ទោសនិងក៏ហៅឲ្យមកទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មជាច្រើនដែលពួកគេបានប្រព្រឹត្តខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាយកជាទីមេត្រីស្របពេលដែលឧត្តមសេនីយ៍ក្រាក់ក្រាក់មានទ្រព្យសម្បត្តិមហាសាលប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ប្រទេសឯនោះកំពុងតែលំបាកជីវភាពយ៉ាងខ្លាំងវិបត្តិដោយសារតែជំងឺ Covid-19 មិនទាន់ស្បាយនៅឡើយផងឥឡូវបន្ថែមបន្ទុកធ្ងន់មួយទៀតគឺគ្រោះទឹកជំនន់ដែលរឹតតែធ្វើឲ្យស្ថានភាពជីវភាពរបស់កម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធរាប់រយគ្រួសារនៅឯទីក្រុងភ្នំពេញជួបបញ្ហាលំបាកខ្លាំងតំណាងកម្មករដែលរងផលប៉ះពាល់ទាំងនេះថារហូតមកដល់ពេលនេះមិនទាន់មានកម្មកររងគ្រោះណាទទួលបានជំនួយពីរដ្ឋាភិបាលនៅឡើយទេហើយពួកគាត់កំពុងតែដង្ហើយរកជំនួយនេះចំណែកឯកម្មកររោងចក្ររាប់ម៉ឺនអ្នកនៅខេត្តក្រុងចំនួន3ក៏បានផ្អាកការងារក៏ដោយសារតែរោងចក្រជាង50សំទុះជាង40បានផ្អាកដំណើរការដែរហើយរោងចក្រជិត40ទៀតកំពុងតែលិចទឹកជាមួយគ្នានេះដែរមានកម្មករជាច្រើនដែលរោងចក្រជួសការងារតាំងតពីខែឧសភានៅមិនទាន់ទទួលបានប្រាក់ឧបត្ថម្ភដែលរដ្ឋាភិបាលបានសន្យាថាផ្ដល់ជូននៅឡើយដែរគឺគិតមកដល់ពេលនេះបាទសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយតំណាងរបស់កម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងតំណាងសហជីពជំវិញបញ្ហាលំបាករបស់កម្មករនិងថាតើពួកគាត់ដង្ហើយរកជំនួយអ្វីខ្លះនៅក្នុងស្ថានភាពដ៏លំបាកផ្ទុំផ្ទួនគ្នានេះលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍នេះនៅក្នុងការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីនារាត្រីនេះបាទសូមអរគុណបានលើករឿងជាទីមេត្រីងាកមកព័ត៌មានអំពីការដែលកំពុងតែជាប់ក្តីក្តាំនៅតុលាការរបស់អតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីររូបវិញគឺប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលលោកជីវកេងក្រុមប្រកាសសារដីកាលើសំណុំរឿងស្នើសុំបដិសេធចោលការស៊ើបអង្កេតបន្ថែមតាក់ទងនឹងការចោទប្រកាន់ពីបទចារកម្មរបស់អតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីររូបនោះគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិននៅថ្ងៃទី27ខែតុលានៅសប្តាហ៍ក្រោយនេះគឺបន្ទាប់ពីអង្គជំនុំជម្រះខាងតុលាការនោះបានធ្វើសវនាការកាលពីព្រឹកថ្ងៃទី22ខែតុលារួចទៅហើយអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីររូបគឺលោកយៀងសុធិរិននិងលោកយៀងសុធិរលោកអ៊ុនឈិនក៏រំពឹងថាតុលាការកំពូលនឹងបដិសេធចោលនៅសាលក្រមចាត់របៀបរបស់សាលាដំបងរាជធានីភ្នំពេញហើយទម្លាក់ចោលរាល់ការចោទប្រកាន់ទាំងស្រុងដើម្បីផ្ដល់ផលប្រយោជន៍យុត្តិធម៌តាមគោលការណ៍ច្បាប់នៅផ្ដល់សេរីភាពពេញលេញជូនពួកលោកឡើងវិញបានលោកបន្តថាបើតាមគោលការណ៍វិមតិសង្ស័យឲ្យតែមានចំណុចណាដែលសង្ស័យអ្វីតែបន្តិចគឺថាជនជាប់ចោទមិនបានប្រព្រឹត្តកំហុសអ្វីនោះទេគឺតុលាការត្រូវតែលើកលែងទោសការចាប់ប្រកាន់នោះភ្លាមពោលគឺមិនមែនរកផុសតាងមិនឃើញបែរទៅជាស៊ើបអង្កេតបន្ថែមទៀតនោះទេព្រោះវានាំឲ្យប៉ះពាល់ដល់សេរីភាពនិងការរស់នៅរបស់ពួកលោកដែលជាមនុស្សស្អាតស្អំតុលាការរបបក្រុងភ្នំពេញបានចាប់ប្រកាន់លោកអ៊ុនឈិននិងលោកយីសុធិរិនចំនួន2បទល្មើសគឺទី1ប្រគល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលធ្វើឲ្យអន្តរាយដល់ការការពារជាតិនិងទី2គឺបទល្មើសនៃការផលិតនិងកាន់កាប់រូបថតអាហភាសរូបវីដេអូអាហភាសតុលាការក្រុងភ្នំពេញបានប្រើពេលប្រមាណ2ឆ្នាំមកហើយដើម្បីស៊ើបអង្កេតនិងបើកការជំនុំជម្រះក្តីនេះក៏ប៉ុន្តែនៅទីបំផុតតុលាការគ្មានភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកលើអ្នកទាំងពីរនោះទេបើទោះបីជាបែបនេះក្តីតុលាការក្រុងភ្នំពេញបែរជាសម្រេចឲ្យស៊ើបអង្កេតរឿងក្តីនេះបន្ថែមទៀតដែលធ្វើឲ្យសំណុំរឿងនេះត្រូវអូសបន្លាយដោយគ្មានពេលវេលាកំណត់ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិព្រមទាំងទីភ្នាក់ងារនៃអង្គការសហប្រជាជាតិផងនៅតែទាមទារឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលបទចោទប្រកាន់និងផ្ដល់សេរីភាពពេញលេញដល់លោកអ៊ុនឈិននិងលោកយៀងសុធិរិនវិញព្រោះពួកគាត់មិនបានប្រព្រឹត្តកំហុសអ្វីនោះឡើយបាទថាតើស្ថានភាពរស់នៅរបស់ពួកគាត់យ៉ាងណាហើយថាតើការតស៊ូតតាំងក្តីនៅក្នុងតុលាការដែលអូសបន្លាយពេលដ៏យូរនេះប្រព្រឹត្តទៅនឹងបង្កការលំបាកអ្វីខ្លះដល់ស្ថានភាពជីវភាពរបស់ពួកគាត់និងបញ្ហាច្បាប់នោះយើងនឹងសម្ភាសផ្ទាល់ជាមួយនឹងលោកទាំងពីរតែម្ដងដែលយើងបានភ្ជាប់តាមប្រព័ន្ធវីដេអូ Sky ហើយសូមជម្រាបសួរលោកអ៊ុនឈិននិងលោកយើងសុធិរិនពីចម្ងាយបាទសូមជម្រាបសួរលោកអ៊ុនបាទតាមពិតទៅយើងឃើញប្រសាសន៍របស់លោកសុធិរិនហើយដែលផ្ដោតខ្លាំងនៅក្នុងនេះនិយាយអំពីគោលការណ៍ឬក៏នីតិវិធីច្បាប់វិមតិសង្ស័យប៉ុន្តែសំណួរដំបូងនឹងចង់ស៊ើបសួរលោកសុធិរិនពីរឿងពីព្រឹកមិញវិញតើដំណើរការសវនាការនៅតុលាការកំពូលហ្នឹងគឺមែនតើទៅជំនុំជម្រះគេដេញដោលរឿងអីខ្លះបើសិនជាលោកអាចសង្ខេបបានបាទបាទអរគុណលោកនេះដែលជាបឋមសូមជម្រាបសួរប្រិយមិត្តដែលកំពុងស្ដាប់ការផ្សាយផ្ទាល់របស់ CCTV ទាំងអស់ជាក្រុមប្រព័ន្ធហើយអំពីព្រឹកមិញនេះគឺជាការបើកសាខាដើម្បីពួកអំពីបណ្ដឹងសាខាពួកយើងខ្ញុំបានសំទោសលោកណារ៉េតថាបន្តិចសិលីរបស់ខ្ញុំដូច
អត់ច្បាស់ស្ដាប់ទេលោកពួកខាងខ្ញុំស្ដាប់បានដែរក៏ប៉ុន្តែរៀងមានភាពរអាក់រអួលបន្តិចបន្តួចដែរក៏ប៉ុន្តែខាងក្រុមបច្ចេកទេសការងារយើងខ្ញុំនឹងរៀបចំទៅហើយបើសិនជាលោកសុធិរិនអាចបន្តនិយាយបន្តទៀតក៏បានដែរព្រោះខ្ញុំឮទេអត់អីទេខ្លាចតែខាងលោកសុធិរិនប្រហែលជាស្ដាប់ខាងខ្ញុំមិនច្បាស់ឬក៏យ៉ាងណាតែខាងខ្ញុំស្ដាប់ច្បាស់បាទបាទបាទខាងខ្ញុំស្ដាប់អត់ច្បាស់ទេហើយសលេងរៀងឡងអញ្ចឹងវាពិបាកយើងនិយាយតិចតែបើសិនជាខាងលោកនៅអាចស្ដាប់ច្បាស់បាទបញ្ហាតិចខ្ញុំពួកខ្ញុំកំពុងតែរៀបចំសម្រួលសម្លេងនេះប៉ុន្តែអត់អីទេលោកសុធិរិនបន្តទៅទៀតចុះបាទបាទសូមជម្រាបថាសវនកម្មពិព្រឹកមិញហ្នឹងគឺជាសវនកម្មដែលបើជំនួយជម្រាបទៅលើបណ្ដឹងតាទុករបស់ខ្ញុំនិងលោកពុនឈិតពាក់ព័ន្ធទៅនឹងការមិនសុខចិត្តរបស់ខ្ញុំទាំងពីរនាក់ទៅការសម្ដែងរបស់សាឡាតូដែលបានសម្ដែងកម្មកលសាលក្រមចាត់របៀបរបស់សាលាដំបូងរាជធានីភ្នំពេញទទួលបានការហើយដែលពួកយើងយល់ថាសាលក្រមចាត់របៀបនេះឲ្យធ្វើការស៊ើបអង្កេតឡើងវិញក្នុងករណីយើងខ្ញុំទាំងពីរទីណាយទីលាវាយុទ្ធសាស្ត្រផ្ដល់ប្រយោជន៍ហើយនឹងសិទ្ធិភាពរបស់ពួកខ្ញុំបានពួកខ្ញុំធ្វើការដឹកផ្ដល់នឹងហើយសាវនាការព្រឹកមិញនឹងធ្វើឡើងទៅសាលាការកពូលប្រហែលជារយៈពេលប្រហែលជា1ម៉ោងក្នុងគឺមានរបស់យើងត្រូវបានចែកក្រុមអនុញ្ញាតឲ្យថាកាត់ស្រ័យហើយយើងខ្ញុំទាំងពីរអ្នកក៏ត្រូវបានអាចក្រុមផ្ដល់ពីវេលានៅក្នុងការបកស្រាយដែរអពីមូលហេតុនៃការបដិងសັດពួកយើងហើយអ្វីដែលពួកយើងបានតែពេលហ្នឹងគឺយើងចង់ជួបប្រចាំការស្ថានភាពមានភាពចាប់ផ្ដើមនៅក្នុងការចេញសាច់ក្រុមចាត់របៀបដើម្បីធ្វើការសង្កេតបន្ថែមទេដោយយើងត្រូវតែផលថាសម្រាប់ធ្វើការសង្កេតបន្ថែមហើយអ្វីជាចំណុចសំខាន់ហ្នឹងគឺយើងចង់ឲ្យតឡាការពិចារណាទៅលើគោលការណ៍ពីប្រទេសសង្ស័យដែលជាបញ្ជារបស់ជិតចាប់ចោតដែលមានក្នុងរដ្ឋធម្មនុញ្ញដែលពួកខ្ញុំតាពីបាត់បង់នៅផលប្រយោជន៍ដែលមិនមានចែងនៅក្នុងគោលការណ៍ហើយយើងចង់ឲ្យខាងក្រុមតឡាការកពូលនឹងពិចារណាទៅលើពីប្រទេសសង្ស័យដែលជាបញ្ជារបស់ចោតនឹងហើយចំណុចទីទទួលស្គាល់ថាការជំនាន់ទីនុសិតក្នុងការសម្រាប់ប្រកាសឲ្យតាមក្រុមវិញក៏តែក្នុងពេលជំនួយនេះក៏យើងចង់ឲ្យតឡាកាត់ពុកហ្នឹងទៅពិចារណាទៅលើគោលការណ៍សិទ្ធិនិងសេរីភាពរបស់គាត់ជាប្រដែរដោយហេតុថាការជំនសាការប្រកាសចាក់សាលក្រុមរបៀបរបស់សាលាដំបងរាជធានីពេញទៅខ្ញុំតាំងពីហ្នឹងគឺអត់មានតាមការពេលវេលាជាក់លាក់ពីនៅពេលណាចប់បានប្រកាសអញ្ចឹងសិនជាតឡាកាប្រើប្រាស់ពីទឹករបស់ខ្លួនចេញសារគេកំណត់បានកំណត់ពីវិលិជ្ជលៈអានេះវាធ្វើឲ្យខាត់បងរបស់យើងទៅហើយមិនដឹងយើងរស់តែមានភាពច្បាស់លាស់យើងមិនថាតើទៅចាប់ពេលណាការនៃរបស់យើងខ្ញុំនៅអញ្ចឹងយើងអាចបង្ហាញឲ្យតឡាការកំពុងបានតែអ្វីទៅជាកង្វល់របស់ហេតុអ្វីខ្លះដែលយើងប៉ណ្ណឹងអត់ជាអត់របស់យើងនឹងអរគុណលោកសុធិរិនណាស់អ្វីដែលលោកមានប្រសាសន៍មិញសង្ខេបដោយខ្លីគឺគោលការណ៍វិមតិសង្ស័យដែលលោកនៅក្រមមេធាវីការពារក្តីលោកនឹងជំទាស់ទៅនឹងគឺតកតងនឹងបើសិនជាភាពមន្ទិលនឹងនៅមានឲ្យរកផុសតាងមិនបានដើម្បីដាក់បន្ទុកខាងក្រមលោកទេគឺតឡាការមិនត្រូវអូសបន្លាយពេលវេលាទេគឺត្រូវបិទបញ្ចប់សំណុំរឿងនឹងឲ្យអនុញ្ញាតឬក៏ទម្លាក់ចោលបទចោតនោះដើម្បីឲ្យលោកទាំងពីរនឹងមានសិទ្ធិសេរីភាពពេញលេញប្រកបរបរទទួលទានអីធម្មតាវិញក៏ប៉ុន្តែនៅក្នុងការដែលអូសបន្លាយពេលវេលានេះគឺយើងឃើញហើយជាង3ឆ្នាំមកហើយហើយការសវនាការទើបតែនឹងសាលក្រមចាត់របៀបហ្នឹងគឺបានន័យថាឲ្យស៊ើបអង្កេតឡើងវិញមិនដឹងប្រើពេលប្រមាណតទៅទៀតទេក៏ប៉ុន្តែមានមជ្ឈដ្ឋានមួយចំនួនហ្នឹងក៏លើកឡើងអំពីថាអាចនឹងមានការជ្រៀតជ្រែកពីរឿងនយោបាយច្រើនជាងនៅក្នុងការដែលរកអង្គហេតុពិតដែរព្រោះរឿងលោកអួនឈិននិងលោកយើងសុធិរិនបើតាមកន្លងមកមិនមែនតែបើពាក់ព័ន្ធតែនៅក្នុងកម្រិតមូលដ្ឋានទេគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះក៏ធ្លាប់ថ្លែងសារពីរឿងសំណុំរឿងនឹងដែរចំពោះលោកសុធិរិនវិញនៅពេលដែលអ្នកនយោបាយមានសារអីចឹងតើអាចនឹងធ្វើឲ្យសំណុំរឿងនឹងអាចនឹងពិបាកនឹងរកទីបញ្ចប់គ្មានឬក៏អាចប៉ះពាល់ដល់ភាពស្អាតស្អំនឹងយុត្តិធម៌នឹងដែរទេបើតាមការយល់ឃើញបាទជាការប៉ុន្តែរ៉េតយើងមើលសារបណ្ដាញនៃការចាប់ខ្លួនយើងទាំងពីរអ្នកគឺចាប់ខ្លួនបើយើងមើលស្ថានភាពហ្នឹងគឺវាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសិក្សាយើងខ្ញុំទាំងពីរអ្នកហ្នឹងហើយ
ជាងមកខ្ញុំចាត់តែគិតថាវាសិទ្ធិជាករណីនេះវាជាករណីអង្គហេតុអង្គច្បាប់ពិតប្រាកដវាជារឿងងាយស្រួលក្នុងការអត់ទេពីវាតឡាការមិនមានបទបញ្ជាក់ថាពួកគេកំតែបញ្ហាត្រង់ថាគេភ្ជាប់យើងទៅនឹងនយោបាយតែខ្ញុំនិយាយថាគេភ្ជាប់ជាមួយទៅនយោបាយនេះគឺដោយសារតែការចាប់ពួករបស់ពួកនៅពេលនោះគឺយើងនឹងស្រាប់តែថានយោបាយនៅពេលនោះគឺមានការបោះឆ្នោតទៅមានបញ្ហាមិនប្រកបដីមួយចំនួនតែស្ថាប័នមួយចំនួនជាពិសេសការប្រកបប្រកបបានតែពីសង្កត់ហើយការចាប់ពួររបស់ខ្ញុំក៏ធ្វើឡើងនៅពេលនោះដែររបស់ពួកខ្ញុំនឹងវាជាច្បាស់ហើយថាវាវាជាប់ទៅនឹងពាក់ព័ន្ធនឹងបញ្ហានយោបាយដែរអ្វីដែលខ្ញុំចង់ឲ្យតឡាកលោកពិចារណាឡើងវិញគឺថាបើសិនជាយើងជាស្ថាប័នដែលតែអះអាងថាអំណាចទាំងបីនៅប្រទេសកម្ពុជាតែប៉ុន្តែបញ្ហាតឡាកានឹងមានការបញ្ជាក់តែចិច្ចពីគ្នាអានោះគេគួរកពលការនឹងមកអនុវត្តបើសិនជាកម្ពុជាមានការរិះគន់ឲ្យវិជ្ជាជីវៈថាអ្នកសង្កេតការគេវិជ្ជាពេញថាយើងជាតបសាអនុបាយបញ្ហាអនុបាយហើយយើងទៅមកជាត្រឹមនេះខ្ញុំសូមអធិស្ឋានផងដោយសារតែសំឡេងហាក់បីដូចជាមិនសូវច្បាស់ល្អសោះតាមពិតលោកបកស្រាយខ្លឹមសារសំខាន់ណាស់ដែលមិនគួរណាយើងបាត់ឥឡូវខាងក្រុមបច្ចេកទេសនឹងតាក់តងទៅដើម្បីរកប្រព័ន្ធដើម្បីឲ្យច្បាស់ជាងនឹងតែឆ្លៀតឱកាសនេះខ្ញុំសូមសួរសំណួរទៅខាងលោកអ៊ុនឈិនវិញលោកអ៊ុនឈិននៅពេលដែលសំណុំរឿងនេះកាលកាន់តែអូសបន្លាយពេលហើយស៊ើបអង្កេតយូរទៅហើយនឹងស្រាប់តែចាប់ផ្ដើមត្រឡប់សារក្រោយវិញដូចជាចាប់ផ្ដើមពីដើមទីទៅវិញខ្ញុំចង់ជម្រាបសួរអំពីបញ្ហាជីវភាពបញ្ហាលំបាកនៅពេលដែលរឿងក្តីគ្មានទីបញ្ចប់នេះយ៉ាងម៉េចទៅហើយស្ថានភាពរស់នៅសប្តាហ៍នេះបាទសូមលោកអ៊ុនឈិនបើកម៉ៃផងដោយសារតែក្រុមការងារយើងបិទមុននឹងបន្តិចបាទសូមអធិស្ឋានបាទសូមអញ្ជើញបាទលោកអ៊ុនឈិនលោកបើកម៉ៃទៅហើយលោកអាចមានប្រសាសន៍បានលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការសម្ភាសរបស់ខ្ញុំបាទជាមួយនឹងអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកជាងសុធារិនតាក់ទងនឹងរឿងក្តីក្តាមនៅតុលាការដែលកំពុងតែអូសបន្លាយពេលយូរហើយការស៊ើបអង្កេតរកភស្តុតាងថ្មីនោះក៏ត្រូវបានតុលាការរកយូរហើយរកមិនឃើញក៏ទើបចាប់ផ្ដើមសារឡើងវិញឥឡូវនេះយើងមានលោកអ៊ុនឈិននៅទីនេះដែលខ្ញុំបានភ្ជាប់លោកមុននេះទៅហើយប៉ុន្តែលោកប្រហែលជាអាចមានបច្ចេកបញ្ហាបច្ចេកទេសរអាក់រអួលបន្តិចប៉ុន្តែលោកអ៊ុនឈិនលោកលឺខ្ញុំទេបាទសូមបើលឺសូមលោកមានប្រសាសន៍មួយម៉ាត់ពីរមកបាទលោកអ៊ុនឈិនប្រហែលជាមានការរអាក់រអួលសូមអធិស្ឋានដែរលោកនាងដែលកំពុងស្ដាប់ការផ្សាយនេះយើងងាកទៅលោករៀងសុធារិនវិញដោយសារតែក្រុមការងារបានភ្ជាប់លោកតាមប្រព័ន្ធទូរស័ព្ទប្រហែលជាច្បាស់ជាងមុនសូមលោកសុធារិនឮខ្ញុំទេបាទខ្ញុំលឺតែមិនច្បាស់ឯសម្លេងខ្ញុំនៅឡងដល់យើងប្រហែលជាមានភាពរអារួនតិចប៉ុន្តែមិនអីទេខាងខ្ញុំឮលោកច្បាស់ណាស់មិញនេះខ្ញុំសង្ខេបអ្វីដែលលោកសុធារិនមានប្រសាសន៍អំពីសំណួរដែលខ្ញុំសួរតាក់ទងនឹងរឿងថាតើអាចមានការលំបាកទេដោយសារតែប្រមុខដឹកនាំរដ្ឋាភិបាលនោះថ្លែងសារជាញយដងណាស់តាក់ទងនឹងរឿងក្តីក្តាមនេះឲ្យលោកសុធារិនក៏បានបកស្រាយត្រួសត្រាសអំពីការយល់ឃើញអំពីស្ថាប័ន3ឯណោះដែលអាចនឹងមានភាពមិនឯករាជ្យអាចនឹងប៉ះពាល់ដល់ដំណើរការយុតិធម៌រឿងក្តីរបស់លោកលោកសូមមានប្រសាសន៍បន្ថែមទៀតរឿងនេះមុនមិនតាន់ចប់ដល់ខ្ញុំកាត់នោះបាទបាទទោះបីជាបញ្ហារបស់យើងទាំងពីរហ្នឹងយើងឃើញទាំងអស់គ្នាឲ្យជារឿងនយោបាយក៏ដោយប៉ុន្តែអ្វីដែលខ្ញុំក្នុងនាមជាជនដែលត្រូវបានសមាជិកនឹងតារាការចប់នៅតែចប់តារាការហ្នឹងអាចទៅជាប្រើអាចប្រទូទីក្នុងការដោះស្រាយបញ្ហាពួកខ្ញុំប្រកបទៅដោយអាជីវកម្មហើយជាប្រចាំការផ្សព្វផ្សាយឲ្យមានជាលទ្ធិថារឿងខ្ញុំមិនមានសកម្មភាពការអភិវឌ្ឍបន្តឲ្យគេក៏ថាអាចជ្រែកទៀតតែបញ្ហាសំខាន់ទីរឹងហើយនឹងលោកអ៊ុនឈិនយើងខ្ញុំក៏សូមអធិស្ឋានដែរដោយសារតែតំណាក់តំណងការតាក់ទងគ្នាថ្ងៃនេះរៀងល្អាតល្អួលបន្តិចអាចមកពីបញ្ហាអាកាសធាតុក៏មិនដឹងប៉ុន្តែយើងខ្ញុំនឹងព្យាយាមតាក់ទងលោកទាំងពីរម្ដងទៀតឲ្យសូមផ្ដាច់មួយផ្លែតសិនហើយលោកនាងជាទីមេត្រីដោយសារតែបញ្ហារអាតល្អួលបច្ចេកទេសតែយ៉ាងណាយើងមានព័ត៌មានដាច់ដឡែកមួយផ្សេងទៀតដែលនិយាយអំពីប្រទេសចិនឯណោះវិញហ្នឹងគឺចុះហត្ថលេខាចែករំលែកព័ត៌មានស្ដីអំពីទឹកនៅក្នុងរយៈពេលពេញមួយឆ្នាំជាមួយនឹងគណៈកម្មការ
ាទន្លេមេគង្គឯណោះការចុះហត្ថលេខានេះកើតមានឡើងក្រោយពេលប្រទេសចិនបានសន្យាចែករំលែកព័ត៌មានទឹកនេះដល់បណ្ដាប្រទេសនៅក្នុងតំបន់ទន្លេមេគង្គនៅខ្សែទឹកខាងក្រោមនៅក្នុងអំឡុងពេលកិច្ចប្រជុំមេគង្គឡាងឆានដែលធ្វើឡើងនៅលើកទី3ហើយក្រោយពេលដែលសហរដ្ឋអាមេរិកបានរិះគន់ជាចំហថាចិនបានរាំងខ្ទប់ទឹកនៅឯខ្សែទឹកខាងលើនៃអាងទន្លេមេគង្គតាមរយៈទំនប់វារីអគ្គិសនីដល់សម្បើមរបស់ខ្លួនលោកមានរិទ្ធមានសេចក្តីរាយការណ៍មួយផ្សេងទៀតជំនួសព័ត៌មាននេះសន្យាថាខ្លួននឹងចែករំលែកព័ត៌មានជលសាស្ត្រឬពាក់ព័ន្ធនឹងទឹកទន្លេមេគង្គនៅក្នុងរយៈពេលពេញមួយឆ្នាំ2021ដល់បណ្ដាប្រទេសនៅតំបន់ខ្សែទឹកខាងក្រោមនៃទន្លេមេគង្គការចែករំលែកព័ត៌មាននេះធ្វើឡើងតាមរយៈយន្តការគណៈកម្មការទន្លេមេគង្គ MRC ពលគឺមិនមែនតាមរយៈយន្តការមេគង្គឡាងឆាងដែលចិនជាអ្នកបង្កើតនោះទេនេះបើតាមកិច្ចព្រមព្រៀងដែលចិនទើបនឹងចុះហត្ថលេខានៅថ្ងៃទី22តុលាជាមួយគណៈកម្មការទន្លេមេគង្គពិធីចុះហត្ថលេខានេះធ្វើឡើងនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំមួយតាមវីដេអូខនហ្វឺរិនសអំពីភាពជាដៃគូកិច្ចសន្ទនារបស់គណៈកម្មការទន្លេមេគង្គរវាងក្រសួងធនធានទឹករបស់ចិនជាមួយនឹងគណៈកម្មការទន្លេមេគង្គលេខាធិការគណៈកម្មការទន្លេមេគង្គបណ្ឌិតអានពេជ្រហាដាហៅការចុះហត្ថលេខាលើកិច្ចព្រមព្រៀងចែករំលែកព័ត៌មានទឹកនេះថាគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងប្រវត្តិសាស្ត្រនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសចិននិងគណៈកម្មការទន្លេមេគង្គលោកបានថែមថាការប្រតិបត្តិហេដ្ឋារចនាសម្ព័ន្ធនានានៅលើផ្ទៃអាងនិងដៃទន្លេមេគង្គបាននាំឲ្យមានភាពប្រែប្រួលដល់លំហូរទឹកទន្លេនិងកម្រិតហក់ឡើងចុះនៃទឹកទន្លេដែលអាចបង្កផលប៉ះពាល់ដល់សហគមន៍នៅតាមដងទន្លេនេះដូច្នេះហើយលោកថាការចែករំលែកទិន្នន័យប្រតិបត្តិការនៃហេដ្ឋារចនាសម្ព័ន្ធនៅលើអាងទន្លេមេគង្គឲ្យបានកាន់តែច្រើននោះនឹងចូលរួមចំណែកផ្ដល់សារៈសំខាន់ដល់ការគ្រប់គ្រងទន្លេមេគង្គអាស៊ីស្រីបានព្យាយាមតាក់ទងមន្ត្រីផ្នែកទំនាក់ទំនងនៃគណៈកម្មការទន្លេមេគង្គដែលមានមូលដ្ឋាននៅប្រទេសឡាវលោកមាសសុភ័ក្រដើម្បីសុំពន្យល់បន្ថែមអំពីខ្លឹមសារលម្អិតនៃកិច្ចព្រមព្រៀងជាមួយភាគីចិននេះនិងថាតើបន្ទាប់ពីផុតសុពលភាពនៃកិច្ចព្រមព្រៀងនេះទៅប្រទេសចិននឹងនៅតែបន្តចែករំលែកព័ត៌មានទឹកដដែលនេះដល់គណៈកម្មការទន្លេមេគង្គដែរឬយ៉ាងណានោះក៏ប៉ុន្តែលោកពំលើកទូរស័ព្ទកាលពីល្ងាចថ្ងៃទី22ខែតុលាយ៉ាងណាសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មការទន្លេមេគង្គឲ្យដឹងថាតាមរយៈកិច្ចព្រមព្រៀងនេះចិនចែកចាយព័ត៌មានជលសាស្ត្របានមកតែពីស្ថានីយ៍ចំនួន2នៃវិរីអគ្គិសនីនៅខ្សែទឹកខាងលើរបស់ខ្លួនតែប៉ុណ្ណោះខណៈចិនមានទំនប់វិរីអគ្គិសនីកំពុងប្រតិបត្តិនៅលើខ្សែទឹកខាងលើនៃទន្លេមេគង្គនេះរហូតដល់ទៅ11និងកំពុងសាងសង់ទំនប់វិរីអគ្គិសនីជាច្រើនបន្ថែមទៀតនៅលើផ្ទៃទន្លេនេះការចែករំលែកព័ត៌មាននេះធ្វើឡើង2ដងក្នុងមួយថ្ងៃដែលក្នុងនោះរួមមានទិន្នន័យអំពីកម្រិតទឹកភ្លៀងធ្លាក់និងទិន្នន័យអំពីកម្រិតទឹកទន្លេទន្ទឹមនឹងនេះប្រទេសចិនក៏បានយល់ព្រមចែករំលែកព័ត៌មានបន្ទាន់ពាក់ព័ន្ធទៅនឹងការកើនឡើងឬការធ្លាក់ចុះកម្រិតទឹកខុសពីប្រក្រតីនិងការបង្ហូរទឹកព្រមទាំងព័ត៌មានពាក់ព័ន្ធដទៃទៀតអំពីកត្តានានាដែលអាចបណ្ដាលឲ្យកើតមានគ្រោះទឹកចំនួនភ្លាមៗទៅដល់តំបន់ខ្សែទឹកខាងក្រោមនៃទន្លេមេគង្គក្នុងរយៈពេល18ឆ្នាំកន្លងទៅចិនធ្លាប់បានចែកចាយព័ត៌មានអំពីកម្រិតទឹកនិងទិន្នន័យភ្លៀងធ្លាក់ក៏ប៉ុន្តែតែក្នុងអំឡុងខែមិថុនាដល់ខែតុលានៃរដូវទឹកជំនន់តែប៉ុណ្ណោះហើយព័ត៌មាននោះទៀតសោតបានមកពីស្ថានីយ៍តែចំនួន2នៃទំនប់វារីអគ្គិសនីនៅខ្សែទឹកខាងលើរបស់ខ្លួនតែប៉ុណ្ណោះការចុះហត្ថលេខាលើកិច្ចព្រមព្រៀងចែករំលែកព័ត៌មានទឹកជាមួយគណៈកម្មការទន្លេមេគង្គនៅពេលនេះកាន់មានឡើងនៅក្នុងរយៈពេលមិនដល់2ខែផងក្រោយកិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី3ដែលបានបិទបញ្ចប់ទៅដោយគ្មានដំណោះស្រាយជាក់លាក់ទៅលើបញ្ហាវិបត្តិទឹកឬសន្តិសុខទឹកនៅតំបន់ទន្លេមេគង្គយន្តការមេគង្គឡានឆាងដែលចិនជាអ្នកគ្រប់គ្រងនេះត្រូវអ្នកជំនាញរិះគន់ថាគ្មានប្រសិទ្ធភាពពលគឺមិនខុសអ្វីពីឲ្យកញ្ជ្រោងចាំយាមត្រង់មាត់នោះទេព្រោះថាចិនជាអ្នកគ្រប់គ្រងវិរីអគ្គិសនីដ៏សម្បើមនៅខ្សែទឹកខាងលើរបស់ខ្លួនដែលមានស្រាប់ឆ្លើយតបទៅនឹងឥទ្ធិពលរបស់ចិននៅតំបន់ទន្លេមេគង្គនេះសហរដ្ឋអាមេរិកបានបង្កើនភាពពាក់ព័ន្ធរបស់ខ្លួនទៅក្នុងតំបន់ទន្លេមេគង្គនេះតាមរយៈការបង្កើតយន្តការនៃភាពជាដៃគូរវាងតំបន់មេគង្គនិងសហរដ្ឋអាមេរិកជាលើកដំបូងហើយបានទម្លាក់ថវិកាជាង150លានដុល្លារដល់ប្រទេសនៅក្នុងតំបន់ខ្សែទឹកខាងក្រោមនៃទន្លេមេគង្គសហរដ្ឋអាមេរិកបានចោទប្រកាន់ជាចំហថាបក្សកុម្មុយនីស្តចិនបានសម្រេចជាឯកតោភាគីរាំងខ្ទប់ទឹកនៅខ្សែទឹកខាងលើនៃទន្លេមេគង្គបង្កឲ្យមានគ្រោះរីងស្ងួតខ្លាំងមិនធ្លាប់មានពីមុនមកនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសក្នុងតំបន់ទន្លេមេគង្គសហរដ្ឋអាមេរិកក៏បានជំរុញឲ្យប្រទេសនានានៅក្នុងតំបន់ទន្លេមេគង្គទាមទារឲ្យបក្សកុម្មុយនីស្តចិនគោរពការសន្យារបស់ខ្លួននៅក្នុងការចែករំលែកព័ត៌មានអំពីទឹកជាសាធារណៈក្នុងរយៈពេលពេញមួយឆ្នាំរួមទាំងទិន្នន័យពាក់ព័ន្ធទៅនឹងការសាងសង់និងប្រតិបត្តិការទំនប់វារីអគ្គិសនីផងដែរតាមរយៈការប្រើប្រាស់យន្តការគណៈកម្មការទន្លេមេគង្គខ្ញុំបាទមានរិទ្ធ
អាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីវិបត្តិដោយសារជំងឺ COVID នៅតែមិនទាន់ស្បើយនៅឡើយផងនោះឥឡូវបន្ថែមបន្ទុកធ្ងន់មួយទៀតគឺវិបត្តិគ្រោះទឹកជំនន់ដែលរឹតតែធ្វើឲ្យស្ថានភាពជីវភាពរបស់កម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធរាប់រយគ្រួសារនៅទីក្រុងភ្នំពេញជួបការលំបាកខ្លាំងតំណាងកម្មករដែលរងផលប៉ះពាល់ទាំងនេះថារហូតមកដល់ពេលនេះមិនទាន់មានកម្មករណាម្នាក់ទទួលបានជំនួយពីរដ្ឋាភិបាលនៅឡើយទេហើយពួកគាត់កំពុងតែដង្ហើយរកជំនួយទាំងនេះចំណែកឯកម្មកររោងចក្ររាប់ម៉ឺនអ្នកនៅខេត្តក្រុងចំនួន3បានផ្អាកការងារគឺដោយសារតែរោងចក្រជាង40បានផ្អាកដំណើរការហើយមានរោងចក្រជិត40ទៀតកំពុងតែលិចលង់ជាមួយគ្នានេះដែរមានកម្មករជាច្រើនដែលរោងចក្រនឹងបានផ្ជួការងារតាំងពីខែឧសភានៅមិនទាន់បានទទួលប្រាក់ឧបត្ថម្ភដោយរដ្ឋាភិបាលសន្យាថាផ្ដល់ជូននៅឡើយផងរហូតមកដល់ពេលនេះបាទលោកនាងនឹងបានស្ដាប់បទសម្ភាសន៍លម្អិតជុំវិញរឿងនេះពីតំណាងកម្មករនៅក្នុងវិស័យពីរប្រព័ន្ធនេះគឺប្រព័ន្ធសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងខាងសហជីពរោងចក្រដែលយើងនឹងសម្ភាសន៍ពួកគាត់ទាំងពីរនៅក្នុងការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅក្នុងពេលបន្តិចទៀតនេះហើយឆ្លៀតឱកាសនេះយើងក៏បានភ្ជាប់ខ្សែទូរស័ព្ទទៅលោកអ៊ុនឈិននិងលោកជាងសុធិនធីរិនបានវិញហើយដើម្បីលោកមកនិយាយបកស្រាយលម្អិតអំពីរឿងក្តីក្តាមនៅតុលាការដែលនៅបន្តអូសបន្លាយពេលគ្មានទីបញ្ចប់ហើយនឹងស្ថានភាពប៉ះពាល់ដល់ជីវភាពដោយសារតែរឿងក្តីមិនទាន់បានចប់ហើយការស៊ើបអង្កេតឡើងវិញនេះហើយរឿងនេះក៏លោកនាងនឹងបានស្ដាប់បទសម្ភាសន៍លម្អិតរបស់ខ្ញុំបាទជាមួយលោកអ៊ុនឈិនហើយនិងលោកជាងសុធិរិននៅក្នុងការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនេះពេលបន្តិចនេះគឺដូចគ្នាដែរបាទសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងលោកអ៊ុនឈិននិងលោកជាងសុធិរិននិងអ្នកតំណាងខាងសេដ្ឋកិច្ចក្រៅប្រព័ន្ធមានលោកវុនពៅនិងអ្នកស្រីលោកស្រីយ៉ាងសុភ័ណ្ឌនៅក្នុងការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនេះពេលបន្តិចទៀតនេះហើយចំពោះលោកអ្នកដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរយៈរលកធារកាសខ្លីនេះខ្ញុំបាទសូមជម្រាបលាត្រឹមប៉ុណ្ណេះហើយយើង